យឧត្តមអភិសន្តិបណ្ឌិតជំរុញឲ្យអភិបាលខេត្តកណ្ដាលថ្មីពង្រឹងអភិបាលកិច្ចនិងធ្វើទំនើបកម្មរដ្ឋបាលប្រកបដោយសមត្ថភាពខ្ពស់ខ្លាំងវៃឆ្លាតនិងស្អាតស្អំក្នុងឱកាសអញ្ជើញជាអធិបតីភាពដ៏ខ្ពង់ខ្ពស់ប្រកាសចូលកាន់មុខតំណែងអភិបាលនៃគណៈអភិបាលខេត្តកណ្ដាលនៅព្រឹកថ្ងៃទី1ខែកក្កដាឆ្នាំ2024អាយុដើមអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានជំរុញឲ្យអភិបាលខេត្តកណ្ដាលថ្មីពង្រឹងអភិបាលកិច្ចនិងការធ្វើទំនើបកម្មរដ្ឋបាលប្រកបដោយសមត្ថភាពខ្ពស់ខ្លាំងវៃឆ្លាតនិងស្អាតស្អំដើម្បីរួមគ្នាបន្តថែរក្សាពង្រឹងសន្តិភាពស្ថិរភាពនយោបាយសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈនិងការអភិវឌ្ឍខេត្តឲ្យកាន់តែមានការរីកចម្រើនស្របតាមយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1របស់រាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាក្រោមការដឹកនាំដ៏ប៉ិនប្រសប់របស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាអាយុដមអភិសន្តិបណ្ឌិតបានសម្ដែងនូវការកោតសរសើរនិងវិតម្លៃខ្ពស់ចំពោះអាយុដមគង់សោភ័ណ្ឌដែលបានខិតខំសម្របសម្រួលដឹកនាំការងាររដ្ឋបាលនិងការអភិវឌ្ឍខេត្តកណ្ដាលក្នុងរយៈពេលដែលអាយុដមកាន់មុខតំណែងជាអភិបាលខេត្តកណ្ដាលអស់រយៈពេល4ឆ្នាំកន្លងមកនេះនឹងបានសម្ដែងនៅការអបអរសាទរកោតសរសើរនឹងវិតម្លៃខ្ពស់ចំពោះអាយុដមគួរចម្រើនដែលពេលនេះអាយុដមត្រូវបានតែងតាំងជាអភិបាលខេត្តកណ្ដាលអាយុដមអភិសន្តិបណ្ឌិតបានស្នើដល់ក្រុមប្រឹក្សាខេត្តអភិបាលរងខេត្តព្រមទាំងថ្នាក់ដឹកនាំមន្ទីរអង្គភាពជុំវិញខេត្តថ្នាក់ដឹកនាំក្រុងស្រុកនិងឃុំសង្កាត់មន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធនិងប្រជាពលរដ្ឋទូទាំងខេត្តកណ្ដាលផ្ដល់ការគាំទ្រនិងចូលរួមជាមួយអាយុដមគួរចម្រើនដើម្បីរួមគ្នាបន្តថែរក្សាពង្រឹងសន្តិភាពស្ថិរភាពនយោបាយសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈនិងការអភិវឌ្ឍខេត្តឲ្យកាន់តែមានការរីកចម្រើនបន្ថែមទៀតដើម្បីសម្រេចបានវឌ្ឍនភាពការងារបន្ថែមទៀតអាយុដមអភិសន្តិបណ្ឌិតបានផ្ដល់នូវគោលការណ៍ណែនាំលើកិច្ចការអតិភិបអរដ្ឋបាលខេត្តត្រូវបន្តថែរក្សានិងពង្រឹងសន្តិភាពស្ថិរភាពនយោបាយសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈដែលជាកត្តាគន្លឹះសម្រាប់បង្កបរិយាកាសដល់ការលើកកម្ពស់លទ្ធិប្រជាធិបតេយ្យសេរីពហុបកការលើកស្ទួយសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋការអភិវឌ្ឍសេដ្ឋកិច្ចសង្គមនិងការដោះស្រាយផលប៉ះពាល់បណ្ដាលមកពីវិបត្តិជាសកលនានាសម្ដៅអភិវឌ្ឍប្រទេសជាតិលើគ្រប់វិស័យប្រកបដោយចីរភាពនិងសុខដុមនីយកម្មក្នុងសង្គមបន្ថែមលើពីនេះអាយុដមអភិសន្តិបណ្ឌិតបានជំរុញឲ្យរដ្ឋបាលខេត្តបន្តពង្រឹងការអនុវត្តគោលនយោបាយភូមិឃុំសង្កាត់មានសុវត្ថិភាពការបង្ក្រាបបទល្មើសគ្រឿងញៀនខុសច្បាប់អំពើជួញដូរមនុស្សជួញដូរពលករអាជីវកម្មផ្លូវភេទការលាងសម្អាតប្រាក់លបាយស៊ីសងខុសច្បាប់គ្រប់ប្រភេទរួមទាំងក្មេងទំនើងឲ្យមានប្រសិទ្ធភាពតាមបទបញ្ជារបស់រាជរដ្ឋាភិបាលដែលបានដាក់ចេញនាពេលកន្លងមកព្រមទាំងការគ្រប់គ្រងនិងការអភិវឌ្ឍនៅតាមតំបន់ព្រំដែនការអភិវឌ្ឍសេដ្ឋកិច្ចរដ្ឋបាលខេត្តក្រុងស្រុកនិងឃុំសង្កាត់ការផ្ដល់សេវាសាធារណៈតាមច្រកចេញចូលតែមួយនៅរដ្ឋបាលក្រុងស្រុកឃុំសង្កាត់ដោយត្រូវយកចិត្តទុកដាក់ក្នុងការពង្រឹងសមត្ថភាពសិលធម៌វិជ្ជាជីវៈរបស់មន្ត្រីក្នុងការបំពេញការងារដើម្បីធានាឲ្យប្រជាពលរដ្ឋទទួលបានសេវារដ្ឋបាលនានាកាន់តែមានភាពងាយស្រួលឆាប់រហ័សតម្លាភាពគណនេយ្យភាពប្រសិទ្ធភាពនិងបរិយាបន្នក្នុងឱកាសនោះដែរអាយុដមគួរចម្រើនអភិបាលនៃគណៈអភិបាលខេត្តកណ្ដាលបានឡើងបដិញ្ញាយ៉ាងមុតមមក្នុងការប្រើប្រាស់សមត្ថភាពលះបង់កម្លាំងកាយចិត្តនិងបទពិសោធន៍ក្នុងការដឹកនាំការគ្រប់គ្រងកិច្ចការរដ្ឋបាលការអភិវឌ្ឍសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈនិងសវត្ថភាពសង្គមដើម្បីរួមគ្នាបន្តអភិវឌ្ឍនូវសមត្ថភាពនិងស្នាដៃថ្មីៗបន្ថែមទៀត Land Rover នាំចូលនិងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន OMA Cambodia